ជំងឺរលាកគល់រោមគល់រោមហ្នឹងភាសាអង់គ្លេសហៅថា folliculitis follicle ហ្នឹងគឺគល់រោមឬក៏ឫសរោមហ្នឹង itis ហ្នឹងបែរថាការរលាករៀនពីមូលហេតុកត្តាប្រឈមរោគសញ្ញាផលវិបាកប្រភេទនៃជំងឺរលាកគល់រោមការធ្វើរោគវិនិច្ឆ័យការព្យាបាលនិងការបង្ការនេះរចនាសម្ព័ន្ធស្បែករបស់មនុស្សយើងស្បែកមនុស្សយើងមាន2ស្ទាប់គឺ epidermis ហើយនិង dermis ហើយស្ទាប់ក្រោមស្បែកហ្នឹងគេហៅថា subcutaneous tissue គ្រូខ្លះគេថា3ស្ទាប់តែប៉ុណ្្នេះមិនមែនជាស្ទាប់ទី3របស់ស្បែកទេជាស្ទាប់ខាងក្រោមស្បែកជាលិកាខ្លាញ់អានេះរោម hair sac រោមយើងហ្នឹងហើយ follicle ហ្នឹងគឺម្ដុំនេះនេះគេហៅថា follicle ខ្មែរយើងថាគល់រោមឬក៏ឫសរោមហ្នឹងក្រោមស្បែកហ្នឹងមានកពិញញើសកពិញខ្លាញ់ហើយនឹង hair follicle hair follicle ហ្នឹងគឺគល់រោមឬក៏ឫសរបស់រោមហ្នឹងយើងរៀនអំពីហើយជំងឺរលាកគល់រោមហ្នឹងឯងជាជំងឺសាស្បែកមួយដែលជួបញឹកញាប់ Polycolitis ហ្នឹងគឺ common skin disorder មានន័យថាជាប្រភេទជំងឺស្បែកដែលជួបប្រទះញឹកញាប់វាបណ្ដាលមកពី inflammation and infection in hair follicle អញ្ចឹងវាមានការបង្ករោគនិងការរលាកនៅឫសរោមឬក៏គល់រោមហ្នឹងហើយគេថាមានការបង្ករោគមានរលាកគឺមានខ្ទុះសាងលេផាសមានខ្ទុះនៅនឹងហើយហើយរោគសញ្ញារលាក inflammation ឬក៏ itis ហ្នឹងវាមាន4រោគសញ្ញាមានឡើងក្រហមហើមក្តៅនិងឈឺចាប់អញ្ចឹងរោគសញ្ញារលាកហ្នឹងគឺមាន4ហ្នឹង follicle ហ្នឹងជាកន្លែងតូចមួយ cavity តូចមួយនៃក្រោមស្បែកហ្នឹងហើយអាកន្លែង follicle ហ្នឹងគឺសក់យើងឬក៏រោមយើងហ្នឹងវាដុះចេញមក Every single hair on the human body grow from its own follicle យ៉ាងជាទូទៅអា follicle មួយហ្នឹងគឺមានសក់មួយសាយឬក៏រោមមួយសាយដែលដុះចេញមកតាម hair follicle ហ្នឹងគល់រោមឬក៏ឫសរបស់រោមវាយើងប្រៀបធៀប follicle ធម្មតាអត់មានរលាកគឺធម្មតាចេះគឺអត់មានហើមអត់មានក្រហមអីទេអានេះគឺមានការរលាកគល់រោមហើយមានហើមក្រហមហើយមានការបង្ករោគដែលចូលទៅតាមគល់រោមហ្នឹងអាចបង្កទៅជាខ្ទុះហើយរោគមានគល់រោមនេះរលាកគល់រោមគឺភាគច្រើនសម្គាល់ដោយអាកន្លែងរលាកកន្លែងប៉ោងក្រហមហ្នឹងគឺមានកណ្ដាលវាហ្នឹងគឺមានរោមនៅមួយសរសៃហ្នឹងនៅហៅគេហៅរលាកគល់រោមអាចមាននៅពោះនៅក្បាលគល់សក់ហ្នឹងសក់យើងហ្នឹងក៏មានដែរនៅក្បាលហើយកណ្ដាលរលាកនៅគល់រោមសក់ហ្នឹងគល់សក់ហ្នឹងគឺកណ្ដាលរលាកទៅវាខូចអា follicle ឬសក់ហ្នឹងគឺពេលដែលជាទៅវាអត់ដុះមកវិញតែយុទ្ធពេចអាកន្លែងហ្នឹងបើសិនជាការរលាកហ្នឹងធ្ងន់ធ្ងរហើយវាស៊ីចូលជ្រៅខូចរចនាសម្ព័ន្ធ follicle ឬគល់រោមឬឫសសក់ហ្នឹងគឺសក់ឡើងហ្នឹងឡើងដុះមកវិញហើយតែជាទៅពេចម្ដុំម្ដុំកន្លែងដែលមានការរលាកហ្នឹងអញ្ចឹងរលាកគល់រោមហ្នឹងគឺមានគ្រប់កន្លែងទាំងអស់ហើយតែកន្លែងណាមានរោមមានសក់គឺអាចមានជំងឺរលាកគល់រោមហ្នឹងហើយនេះខ្លះមានខ្ទុះមានអីអញ្ចឹងហើយនៅក្នុងគឺមានកន្លែងដែលមានការរលាកគល់រោមហ្នឹងគឺមានរោមមួយសរសៃឬក៏សក់មួយសរសៃមូលហេតុអីបានរលាកគល់រោមគឺមានការបង្ករោគជាទូទៅបង្កដោយពពួកបាក់តេរីដែលជ
ជួបញឹកញាប់បំផុតហ្នឹងគឺ Staphylococcus aureus ជាប្រភេទបាក់តេរីពពួក Staphylococcus ប៉ុន្តែអាចមានមេរោគផ្សេងទៀតដែរមានពពួកផ្សិតមានពពួក virus ឬក៏មានកត្តាផ្សេងផ្សេងទៀតដូចជា physical trauma បានន័យថាការប៉ះទង្គិចកន្លែងគល់រោមហ្នឹងក៏អាចធ្វើឲ្យមានជំងឺរលាកគល់រោម folliculitis ហ្នឹងដែរអញ្ចឹងមូលហេតុគឺបណ្ដាលមកពីរោគមេរោគមានពពួកបាក់តេរីពពួកផ្សិតពពួក virus ពពួក parasite ហើយនឹងការប៉ះទង្គិចទៅលើគល់រោមហ្នឹង physical trauma តាប្រឈមដែលឲ្យមានរលាកគល់រោមហ្នឹងក្រៅពីមូលហេតុឲ្យមានរោគអាចមានកត្តាប្រឈមជាច្រើនដូចជាការកោរោមហ្នឹងប្រដាប់កោអត់ស្អាតមានមេរោគមានអីអាចមានការបង្ករោគនៅគល់រោមដែរការចងសក់តាំងពេក Thai hair braid ដូចជាចងសក់អញ្ចឹងទៅទាញអញ្ចឹងទៅវាលបើកគល់រោមហ្នឹងធ្វើឲ្យមានរោគចូលតាមរបើកឬក៏សន្តោសគល់រោមធ្វើឲ្យមានរោគហ្នឹងវាចូលតាមគល់រោមដែររបើកនិងសន្តោសហ្នឹង Thai clothing ពាក់សម្លៀកបំពាក់តាំងរឹតខ្លាំងពេកព្រោះគល់រោមយើងហ្នឹងវាមានញើសវាមានខ្លាញ់ចេញដាំហ្នឹងដែរពេលដែលយើងស្លៀកសម្លៀកបំពាក់តាំងវាទប់អាខ្លាញ់ឬក៏ញើសហ្នឹងចេញអត់រួចអញ្ចឹងវាធ្វើឲ្យមានការស្ទះអញ្ចឹងវាអាចមានការបង្ករោគនៅគល់រោមហ្នឹងដែរចេញអត់រួចតែហានិភ័យមួយទៀតគឺingrow hair សក់ដែលប្រុងដោះរោមនៃប្រុងដោះហ្នឹងវាដោះចេញអត់រួចអញ្ចឹងវាបកវាប៉ះសង្កេតទៅធ្វើឲ្យរលាកគល់រោមដែរ clothing that wrap the skin សម្លៀកបំពាក់ខ្លះកណាត់ខ្លះវាទៅដោះកកាត់នៅលើស្បែកហ្នឹងគឺអាចធ្វើឲ្យមានបញ្ហាដល់ការរលាកគល់រោមដែរ sweat ញើសឬក៏ personal product that irritate the follicle បែកញើសច្រើនពេកឬក៏ផលិតផលសម្រាប់ប្រើប្រាស់ប្រចាំកាយរបស់យើងផលិតផលខ្លះវាធ្វើឲ្យប៉ះពាល់irritate បានធ្វើឲ្យរលាកឬក៏ក្រហាយឬក៏ធ្វើឲ្យ allergy ទៅដល់ស្បែកយើងអាចធ្វើឲ្យរលាកគល់រោមដែរ skin clogging substance របស់ខ្លះដែលយើងលាបលើស្បែកនោះវាធ្វើឲ្យគល់រោមយើងនឹងវាស្ទះចេញអត់រួចដូចជាពពួកតាពពួកជ័រកស៊ូហ្នឹងឬក៏ប្រេងម៉ូតូផ្សែងឡានដែលវាប្រឡាក់ឬក៏វានេះមកស្បែកយើងនឹងគឺអាចធ្វើឲ្យស្បែកយើងនឹងវាមានជំងឺរលាកគល់រោមដែរអញ្ចឹងអ ዋይ ហ្នឹងគឺប្រភេទប្រេងជាច្រើនទៀតក្រៅពីប្រេងឡានប្រេងម៉ាស៊ីននេះហ្នឹងអាចប្រេងអីផ្សេងទៀតអាចធ្វើឲ្យស្បែកយើងនឹងស្ទះក្របដណ្ដប់លើរន្ធរោមហ្នឹងធ្វើឲ្យស្បែកយើងហ្នឹងมันអាចមានខ្យល់ចេញចូលมันអាចដកដង្ហើមបានអ្នកខ្លះគេយកផ្លាស្ទិករុំនៅលើស្បែកអញ្ចឹងពេលគេលាបឡេខ្លះហ្នឹងគេរុំស្បែកបន្ថែមរុំផ្លាស្ទិកពីលើទៀតអានឹងហើយជាមូលហេតុជាកត្តាហានិភ័យដែលធ្វើឲ្យរលាកគល់រោមដែរពីព្រោះញើសឬក៏ខ្លាញ់ដែលចេញពីតាមស្បែកហ្នឹងចេញអត់រួចដោយសារយើងយកស្កុតទៅបិទរុំទៅលើស្បែកក្រោយពីលាបឡេផ្សេងផ្សេងលាបផលិតផលលើស្បែកផ្សេងផ្សេងនេះជាកត្តាហានិភ័យដែលធ្វើឲ្យរលាកគល់រោមតែហានិភ័យដែលនាំឲ្យមានបញ្ហារលាកគល់រោមទៀតគឺដូចជាអ្នកដែលមានបញ្ហាស្បែកស្រាប់ដូចជាស្លាប់កើតមុនឬក៏ជំងឺរលាកស្បែកផ្សេងផ្សេងទៀតរបួសស្បែកដូចជាស្នាមកាត់កាត់កញ្ចក់ឬក៏ insect bite សត្វទិចសត្វខាំការប្រើប្រាស់ swimming pool អាងហែលទឹកឬក៏អាងត្រាំទឹកក្តៅដែលអត់ស្អាតមានមេរោគគឺអាចមានការបង្ករោគធ្វើឲ្យរលាកគល់រោមនឹងដែរអ្នកដែលមានប្រព័ន្ធការពាររាងកាយខ្សោយដូចជាអ្នកទុកមេរោគអេអ្នកកើតមហារីកឬក៏អ្នកធ្វើការបាក់កម្លាំងឡាក់នឹងឡាក់អ្នកដែលធាត់ជ្រុល obese ឬក៏លើសគីឡូនេះហើយអ្នកដែលប្រើពពួកថ្នាំមួយចំនួនជាពិសេសពពួកថ្នាំប្រឆាំងនឹងការរលាក steroid នេះក៏ដោយលេបឬក៏ដោយលាបក៏ដោយអាចប្រើយូរអាចធ្វើឲ្យមានជំងឺរលាកគល់រោមប្រើប្រាស់ថ្នាំសះយូរក៏អាចធ្វើឲ្យមានកត្តាហានិភ័យបង្កឲ្យមានជំងឺរលាកគល់រោមដែររោគសញ្ញាវាយើងស្រួលចាំណាស់គឺវាមានកទួលក្រហមដំបូងឡើងគឺមាន rash ជាស្នាមទួលក្រហមនៅលើស្បែកហ្នឹងបន្ទាប់មកវាអាចវិវត្តទៅជាមានខ្ទុះ yellow white pimple
មានខ្ទុះហ្នឹងមានការបង្ករោគហ្នឹងមានខ្ទុះហើយយូរយូរទៅហ្នឹងគឺវាអាចរៀលដាលទៅគល់រោមនៅចិត្តខាងហ្នឹងទៀតហើយធ្វើឲ្យមានដំបៅដែលមានក្រមរ crastisol នេះដំបៅដែលមានក្រមរដូចនៅក្នុងរោគហ្នឹងហើយវាអាចកើតទៅច្រើនគល់រោមជាច្រើនអ្នកខ្លះកើតពេញខ្លួនរលាកគល់រោមពេញខ្លួនហើយអ្នកខ្លះអាចកើតរយៈពេលខ្លីគេហៅថា acute case ស្រួយស្រាវហើយនឹងអ្នកខ្លះកើតយូរ persist long term chronic case អញ្ចឹងរលាកគល់រោមអ្នកខ្លះកើតតាមរយៈហើយអាចបាត់ទៅវិញប៉ុន្តែអ្នកខ្លះអាចរៀលដាលគល់រោមកាន់តែច្រើនទៅច្រើនទៅហើយមានការបង្ករោគធ្ងន់ធ្ងរពេញខ្លួនហើយជាករណីរ៉ាំរ៉ៃអញ្ចឹងរោគសញ្ញាវាគឺមានទួលក្រហមស្នាមក្រហមនៅលើស្បែកមានខ្ទុះមានក្រមរមានស្បែកឡើងក្រហមស្បែករលាករមាស់រហាយហើយរៀងតឹងជឺចាប់ហើយនឹងហើមហើយអ្នកជំងឺខ្លះអាចមានគ្រុនក្តៅអញ្ចឹងជំងឺសើស្បែកមួយចំនួនគឺយើងចំណាំរោគសញ្ញាតាមរូបភាពដែរជំងឺរលាកគល់រោមដែលយើងព្យាបាលអត់បានត្រឹមត្រូវគឺបង្កជាផលវិបាកច្រើនអាចទៅជាកើតបុសច្រើនកន្លែងដំបូងវារលាកគល់រោមទូទៅទេយូរៗអាចបង្កទៅជាបុសហើយអាចទៅជាសម្លាក់ក៏វិជាទៅបើសិនជាមានការបង្ករោគធ្ងន់ធ្ងរជាទៅគឺអាចសម្លាក់អ្នកខ្លះសម្លាក់ផ្លែអ្នកខ្លះសម្លាក់ខូងហើយស្បែកយើងប្រែពណ៌ទៅជាខ្មៅប្រទះខ្មៅអីគឺនេះបើយើងអត់ព្យាបាលបានទាន់ពេលវេលាទេអាចធ្វើឲ្យខូចខាតសម្ផស្សស្បែកអាចមានស្នាមឬស្បែកខ្មៅឬក៏សម្លាក់ខូងឬក៏សម្លាក់ផ្លែចំពោះកន្លែងដែលមានរោមមានសក់អីបើសិនយើងអត់ព្យាបាលវាធ្វើឲ្យ permanent លះ hair loss បើន័យថាវាកន្លែងហ្នឹងសក់នឹងវាជ្រុះហើយវាលែងដុះមកវិញគឺខ្លាចជាទំពេកអ្នកខ្លះទំពេកក្បាលដោយសាររលាកគល់សក់នៅស្បែកក្បាលហើយបានព្យាបាលត្រឹមត្រូវវាធ្វើឲ្យមានបញ្ហាដល់គល់រោមហ្នឹងគល់សក់ហ្នឹងហើយកន្លែង follicle ហ្នឹងគឺជាកន្លែងឫសសក់ដែលដុះអញ្ចឹងបើវាខូចរចនាសម្ព័ន្ធឫសសក់អស់ហើយកន្លែងហ្នឹងលែងដុះសក់ហើយអាចទំពេកមកដុំអញ្ចឹងហើយអាចកើតសាចុះសាឡើងញឹកញាប់បើយើងមិនព្យាបាលមិនថែទាំឲ្យបានត្រឹមត្រូវទេជំងឺរលាកគល់រោមហ្នឹងកើតសាចុះសាឡើងជាពិសេសអ្នកដែលបែកញើសច្រើនអ្នកធ្វើការអ្នកចូលចិត្តពាក់អាវរឹបហើយនឹងអាចស្ពាយកតាមនៅខ្នងអីហ្នឹងក៏អាចធ្វើឲ្យរលាកគល់រោមនៅខ្នងដែរតែធ្ងន់ធ្ងរនោះគឺអាចធ្វើឲ្យរលាកកោសិកាដែររលាកគល់រោមតិចតួចមែនយូរយូរទៅមានមេរោគបង្កចូលទៅអាចចូលទៅកាន់តែជ្រៅធ្វើឲ្យរលាកកោសិកាដែលជាជំងឺធ្ងន់ធ្ងរ cellulitis ហ្នឹងគឺរលាកកោសិកាធ្វើការសម្រាប់ពេទ្យព្យាបាលនេះជាផលវិបាកនៃជំងឺរលាកគល់សក់ឬក៏គល់រោមហ្នឹងបើមិនព្យាបាលអាចជាឲ្យទៅជាលែងមានសក់សាដកប្រភេទនៃជំងឺរលាកគល់រោមនឹងអាចជាប្រភេទ superficial folliculitis បានន័យថាវាជារលាកគល់រោមនៅសាសើខាងលើជាប្រភេទស្រាលដែរហើយខ្លះអាច deep folliculitis ហ្នឹងគឺជ្រៅជាប្រភេទរលាកគល់រោមជ្រៅរលាកគល់រោមសាស្បែកហ្នឹងគឺជាទូទៅបង្កឡើងដោយពពុះbacterial folliculitis អាច pseudo folliculitis baba ដូចជានៅតាមពុកមាត់ពុកចង្កាហ្នឹងអាច pseudo folliculitis នៅម្ដងប្រដាប់ភេទនៅខ្នងឯហ្នឹងឬក៏ pterosporum folliculitis ភាគច្រើនយើងឃើញនៅដើមដៃឬខ្នងហ្នឹងនេះជាប្រភេទរលាកគល់រោមសើស្បែក deep folliculitis បានន័យថារលាកគល់រោមចូលដល់ជ្រៅចូលទៅក្នុងស្បែកជ្រៅរៀលទៅជ្រៅនៅក្នុងសន្ទាប់ស្បែកជឿដល់ dermis អាចទៅជា cicosis baba អាចទៅជា pharyngitis bronchiolitis cyst bronchiolitis ដូចជាខ្មែរយើងប្រែថាបោកទនិចអញ្ចឹងមានធំធំហើយ gram negative folliculitis អាច eosinophilic folliculitis
នេះសុទ្ធតែជាជំងឺរលាកគោរោមប្រភេទចាក់ចូលជ្រៅទៅក្នុងសន្ទាត់ស្បែករោគវិនិច្ឆ័យគ្រូពេទ្យពឹងលើការពិនិត្យដោយផ្នែកផ្ទាល់ហើយពេលខ្លះក៏ប្រមូលរោគសញ្ញាប្រវត្តិអ្នកជំងឺប្រវត្តិការប្រើប្រាស់ថ្នាំប្រើប្រាស់ផលិតផលសើលើស្បែកផលិតផលសម្អាងការប្រើថ្នាំមួយចំនួនការជួយចិត្តមួយទឹកក្នុងអាហារទឹកបែកញើសច្រើនឡាក់នឹងឡាក់ហើយពេលខ្លះគ្រូពេទ្យអាចយកសំណាក់យក swab នៅលើកន្លែងដែលកើត folliculitis ហ្នឹងរលាកគោរោមហ្នឹងយកខ្ទូហ្នឹងយកទៅទីវិសោធន៍ដើម្បីតេស្តទៅមើលប្រពពោះមានរោគបង្កបាក់តេរីឬក៏ផ្សិតឬក៏ពពោះ virus ហើយអាចធ្វើតេស្ត antigenogram ដើម្បីសាកថ្នាំមើលតើត្រូវជាមួយថ្នាំអីករណីកម្រគ្រូពេទ្យអាចធ្វើ skin biopsy ច្រាបយកស្បែកហ្នឹងយកទៅមើលដើម្បីទាត់ចោលជំងឺស្បែកមួយចំនួនដែលបង្កទៅជាជំងឺសើស្បែកហ្នឹងការព្យាបាលគឺយើងព្យាបាលទៅតាមមូលហេតុហើយនឹងការអប់រំតកតងនឹងការផ្លាស់ប្ដូរទម្លាប់ដែលចូលចិត្តប្រើផ្សេងផ្សេងផ្សេងនៅលើស្បែកធ្វើឲ្យស្ទះរុនរោមអីហ្នឹងគឺអាចនេះហើយយើងព្យាបាលទៅតាមមូលហេតុផ្សេងផ្សេងដែលបង្កឲ្យមានជំងឺរលាកគោរោមហ្នឹងការបង្ការកុំឲ្យកើតរលាកគោរោមហ្នឹងឡើងវិញគឺយើងត្រូវជៀសវាងឬក៏កាត់បន្ថយការប៉ះពាល់មូលហេតុផ្សេងផ្សេងដែលធ្វើឲ្យមានជំងឺរលាកគោរោមហ្នឹងដូចជាយើងចូលចិត្តស្លៀកសម្លៀកបំពាក់ដែលតឹង tight close ឬក៏សម្លៀកបំពាក់ដែលធ្វើឲ្យ irritating clothing ដែលធ្វើឲ្យប៉ះទង្គិចដែលធ្វើឲ្យមានភាពស្អុះស្អាប់កហល់កាហាយទៅលើស្បែកហ្នឹងការប្រើប្រាស់សារធាតុគីមីមួយចំនួនជាពិសេសផលិតផលដែលយើងប្រើសម្រាប់សម្អាងបន្សស្បែកសម្អាតស្បែកហ្នឹងក៏អាចធ្វើឲ្យមានបញ្ហាដល់គោលរោមដែរអញ្ចឹងបើយើងមានរលាកគោលរោមគឺគួរជៀសវាងគួរជ្រើសរើសផលិតផលដែលត្រូវជាមួយស្បែកយើងភាសាជាមួយគ្រូពេទ្យសារស្បែកត្រូវជៀសវាងការកៅដែលមិនសមរម្យកៅរោមកៅអីហ្នឹងដែលអត់មានអនាម័យអត់មានការសម្លាប់មេរោគអីត្រឹមត្រូវហ្នឹងគឺអាចគួរតែជៀសវាងដើម្បីកុំឲ្យកើតជំងឺរលាកគោរោមហ្នឹងហើយសម្ភារៈដែលយកមកកៅហ្នឹងវា unclean វាអត់ស្អាតហើយអាងហែលទឹកមួយចំនួនដែលអត់បានព្យាបាលអត់បានសម្លាប់មេរោគនៅក្នុងទឹកត្រឹមត្រូវដូចជាអាងហែលទឹកដូចជាអាងត្រាំទឹកក្តៅអីហ្នឹងគឺអាចធ្វើឲ្យមានហានិភ័យរលាកគោរោមដែរហ្នឹងគួរជៀសវាងបើសិនយើងមានជំងឺរលាកគោរោមហើយយើងមានសម្លៀកបំពាក់ដែលបែកញើសជោកហើយយើងអត់បោះហាលឬក៏យើងពាក់យូរហ្នឹងក៏ធ្វើឲ្យមានការបង្ករោគនៅគោរោមដែរជាពិសេសអ្នកបែកញើសហើយពាក់អាវក្រាស់ក្រាស់អីហ្នឹងគឺធ្វើឲ្យញើសហ្នឹងវានៅយូរក្រស្ងួតហ្នឹងគួរជៀសវាងដែរដើម្បីបង្ការកុំឲ្យកើតជំងឺរលាកគោរោមនេះផលវិបាកនៃជំងឺរលាកគោរោមហ្នឹងអាចធ្ងន់ធ្ងរ